ដែលខ្ញុំកំពុងតែឈរនៅពីលើក៏បានបោះចូលមកក្នុងទឹកដីកម្ពុជាយើងរាប់រយម៉ែត្រជាការបង្ហាញឲ្យឃើញថាការបោះបង្គោល រវាង គណៈកម្មការព្រំដែនកម្ពុជាជាមួយគណៈកម្មការព្រំដែនយួន ដែលបានបោះមកលើទឹកដីនៃកម្ពុជាយើង ក្នុងនាម ខ្ញុំផ្ទាល់ ក៏ដូចជាក្នុងនាមប្រជាពលរដ្ឋ ក្នុងនាមយុវជន គ្រូបង្រៀនបញ្ញវន្តទាំងអស់ ការបោះបង្គោលបែបនេះតទៅទៀតទេ ហើយត្រូវតែសើរើ នឹងត្រួតពិនិត្យឡើងវិញរាល់ការបោះបង្គោលទាំងឡាយណាដែលមានភាពមិនប្រក្រតីដែលបោះចូលមកក្នុងទឹកដីនៃកម្ពុជាយើងហើយបន្តបង្គោលតម្រុយនីមួយៗនៅក្នុងស្រុករំដួលឃុំខ្នាខ្នងយើងនឹងទៅលើកបញ្ហាទាំងអស់នេះដាក់ជូនគណៈកម្មការ ក៏ដូចជារដ្ឋាភិបាលរដ្ឋសភាប្រតិភិយឲ្យធ្វើការពិនិត្យឡើងវិញជុំវិញការបោះបង្គោលដែលចូលមកក្នុងអធិបតេយ្យភាពទៀតឱកាសនេះផងដែរខ្ញុំសូមជម្រាបអូនអូនយុវជនក៏ដូចជាសារព័ត៌មានជាតិអន្តរជាតិយើងនឹងធ្វើសន្និសីទកាសែតមួយនៅថ្ងៃពុធវេលាម៉ោង 10 ទីកន្លែងយើងគ្រោងនឹងធ្វើនៅភោជនីយដ្ឋានបៃតងប៉ុន្តែបើសិនជាភោជនីយដ្ឋានបៃតងមានជួលថាថ្ងៃនឹងត្រូវបានជួលឲ្យគេយើងនឹងផ្លាស់ប្ដូរទីកន្លែងដោយយើងមានដាក់លិខិតចំហផ្ញើជូនរយមក23រូបរកតទៅនឹងបញ្ហាព្រំដែននេះហើយនៅក្នុងសន្និសីទសារព័ត៌មានយើងនឹងនិយាយលម្អិត ជុំវិញដំណើរទស្សនកិច្ចក៏ដូចជាលិខិតដែលយើងផ្ញើជូនទៅរដ្ឋសភាទាំង23រូបផងដែរបាទសូមអរគុណសូមចម្រើនពរដល់ញាតិញោមជាបរតទាំងអស់ដែលនៅទីឆ្ងាយជិតនៅក្រៅប្រទេសឬក៏ក្នុងប្រទេសក្តីដែលតាមដែលឃើញនៅតាម Facebook ឬតាម YouTube ក្តីនៅតាមវីដេអូមួយនេះដែលអាត្មាភៀនមិញនេះអាត្មាបានចុះមើលនៅបង្គោលព្រំដែនអីបង្គោលដែលគេបោះជារំរយជាច្រើននៅតាម តាមនៅទឹកដីខ្មែរយើងហ្នឹងក៏ប៉ុន្តែបង្គោលជាច្រើនហ្នឹងគឺមើលឃើញទៅគឺជាអត់វាអត់មានប្រកដីហើយណាមួយទៀតមានការសម្ភារជាមួយប្រជាពលរដ្ឋបងប្អូននៅក្នុងភូមិហ្នឹងបានដឹងថាបង្គោលថ្មីហ្នឹងគឺជាបង្គោលមួយដែលគេបង្ខិតប្រមាណជា100ទៅ200ម៉ែត្រពីបង្គោលចាស់ហើយបង្គោលចាស់ហ្នឹងត្រូវបានគេដកចោលហើយបង្គោលថ្មីហ្នឹងត្រូវបានគេបោះសារជាថ្មីម្ដងទៀតហើយនេះគឺជាបង្គោលលេខ កម្ពុជាវៀតណាមលេខ138ដែលមកភៀបហើយនឹងលោកគ្រូរងឈុនព្រមទាំងយុវជនទាំងអស់ដែលបានមកឃើញក៏ប៉ុន្តែសម្រាប់បែកខាងវៀតណាមគឺយើងអាចធ្វើខាងជាលក្ខណៈអាណាធិបតេយ្យហើយការពីមុនបានតែដឹងថានៅតំបន់មួយខាងនោះទៀតគឺជាតំបន់ខ្មែរយើងទេក៏ប៉ុន្តែដោយសារតែអ្នកការរៀបចំរបស់រាជរដ្ឋាភិបាលនិងអ្នកគ្រប់គ្រងនៅតាមបណ្ដោយព្រំដែននេះមិនដឹងថាគាត់ធ្វើយ៉ាងម៉េចដែរដោយសារតែការផ្សាយគប់របស់គាត់នឹងធ្វើឲ្យទ
ខិតបារម្ភតិចមិនដឹងថាអនាគតតើដល់ណាទេអញ្ចឹងសូមចម្រើនពរដល់បងប្អូនព្រមទាំងយុវជនយុវតីព្រមទាំងបងប្អូនទាំងអស់ដែលដល់ទីឆ្ងាយចិត្តឲ្យបានគោរពព្រំដែនខ្មែរយើងហើយអញ្ចឹងសូមអរគុណទាំងអស់គ្នានឹងបាទសួរខ្ញុំ ជាស្ដេចជាយុវជនខ្មែរមហានគរឥឡូវនេះខ្ញុំមកដល់ប្រគូព្រំដែនលេខ 148 នេះខ្ញុំមានអារម្មណ៍ថាសោកស្ដាយមែនទែនដោយសារប្រជាជនខ្មែរបេះដូងខ្មែរឈាមខ្មែរជីដូនជីតាខ្មែរបែរជាឲ្យយួនមកប្រខិតប្រគូព្រំដែនចូលទឹកដីរបស់យើងបាទអញ្ចឹងទេក្នុងឱកាសនេះដែរខ្ញុំស្នើសុំទៅរាជរដ្ឋាភិបាលជាពិសេសរដ្ឋមន្ត្រីទាំងអស់ដែលមាន
ក៏អីអាសនៈនៅក្នុងរដ្ឋសភាសូមអសូមឯកឧត្តមរដ្ឋមន្ត្រីទាំងអស់នឹងយកខួរក្បាលដល់ប្រទេសដែលខ្លួនឯងជាឈាមខ្មែរជាឈាមខ្មែរកើតមកជាកូនខ្មែរមានជីដូនជីតាជាខ្មែរសូមឲ្យគិតពីបញ្ហារំដែននឹងទឹកដីខ្មែររបស់យើងដែលជាឈាមជាប់ខ្មែរតែមួយបាទសូមអរគុណ ខ្ញុំសនំបោឲ្យបងប្អូនខ្មែរក៏ដូចជាយុវជនទាំងអស់យើងត្រូវខ្លោមមើលទាំងអស់គ្នាអំពីប្រកោប្រមដែននេះថាមិនងាយមកខាងយើងមិនងាយយើងខាងគេមានគេប្រខិតមកខាងយើងដូចយើងដើរមកស្រាប់ឲ្យឃើញប្រកោនោះវាអត់មានវាអត់ដូចមុនទេវាខុសមុនណាអញ្ចឹងខ្ញុំសនំបោឲ្យបងប្អូនទាំងអស់ខ្លោមមើលទាំងអស់គ្នាចាអរគុណបាទជំរាបសួរបាទឈ្មោះបាទស្មីជាអ្នកគ្រប់គ្រងចរណាសិទ្ធិហើយបន្ទាប់ពីខ្ញុំនឹងចុះមកយកព័ត៌
ខ្ញុំមានច្រើនតំមមយើងមករដល់ប្រគួតប្រណាំងហើយមួយទៀតគាត់សំណូមពរទៅដល់អង្គការសង្គមស៊ីវិលក៏ដូចជាបងប្អូននៅក្រៅប្រទេស ហើយជាពិសេសគឺរីរដ្ឋាភិបាលផ្ទាល់តែម្ដងគឺជួយដោះស្រាយងារនឹងបានលទ្ធផលយ៉ាងណាលោកសង្ឃឹមទៅលើព័ត៌មាននេះបានទៅដល់ពួកអលោកនៅបានទទួលព័ត៌មានមកអរគុណអរគុណច្រើនជាបឋមខ្ញុំសូមគោរពជម្រាបសួរដល់ជាប្រវត្តិហើយនឹងពិសេសគឺយុវជនយូហ្គានរីដែលបានអញ្ជើញមកចូលរួមនៅក្នុងការចុះត្រួតពិនិត្យនៅប្រកបព្រំដែនរវាងលេខ143ហើយនិង143តែពេលនេះយើងបានដោះបង្គោលលេខ36តែ ព្រំដែនខណ្ឌសីមាតូចៗមកគឺមានឃើញថាការចូលទឹកដីរបស់ចូលទឹកដីកម្ពុជារបស់យើងត្រូវមានច្រើនចំការរបស់មានការរត់ច្រើននេះគឺជាភាពអយុត្តិធម៌ហើយក្នុងនាមខ្ញុំជាយុវជនខ្ញុំពិតជាមានការជួយចាប់សម្រាប់ការដែលយកនៅទឹកដីរបស់ជាប្រវត្តិខ្មែររបស់យើងហើយគ្មាននរណាមួយអើពើដើម្បីចូលរួមដោះស្រាយបញ្ហាជូនពលរដ្ឋអញ្ចឹងនេះគ្រាន់តែជាការស្នងពោទៅដល់រីរដ្ឋាភិបាលឲ្យគាត់ មុននឹងធ្វើអ្វីឲ្យមានភាពប្រកបនិយមនៅក្នុងការបោះបង្គោលព្រំដែនផងកុំចេះតែបោះបង្គោលព្រំដែនធ្វើឲ្យមានការរំលោភចូលដល់អធិបតេយ្យភាពខ្លួនឯងហើយអត់មានអើពើក្នុងការដោះស្រាយទៀតហើយខ្ញុំសំដៅនៅខ្លួនមិញបាននៅខ្លួនខ្ញុំបាទឈ្មោះនាងចន្ទាមកពីត្បាល់នៅក្នុងនោះសិនបញ្ចប់ចុងក្រោយគេគឺលោកម៉ែនណែបាទសូមស្ទះដែរជូនលោកគ្រូម៉ែនណាមួយបិទចាប់កម្មវិធីចុងក្រោយបាទ ខ្ញុំនៅនូវេខ្ញុំសកម្មជនព្រំដែនពីមុនខ្ញុំធ្វើកិច្ចការនឹងតាំងពីឆ្នាំកៅប្រាំបីមកបាទហើយយើងរៀនសូត្រពីឆ្នាំយើងដូចពួកយើងអញ្ចឹងណាបាទបានឆ្លាប់បានទៅច្រើនកន្លែងតំបន់ព្រំដែនហើយថ្ងៃនេះលើកដំបូងមកដល់ទីនេះកម្ពុជាវៀតណាមពីបានដប់បកគោល1 4 8ហើយយើងមើលទៅក្រោយ តាមធម្មតាវាបង្គោលព្រំដែនវាត្រូវតែនៅកណ្ដាលទន្លេអាហ្នឹងតាមក្បួនខ្នាតការទំនៀមទម្លាប់នៃការបោះបង្គោលព្រំដែនបាទប៉ុន្តែវាមិនបោះនៅកណ្ដាលទន្លេបោះកណ្ដាលអូខាងនោះទេហើយឬក៏បន្លាយខាងនោះបន្លាយបន្លាយប្រហែលហ្នឹងជាតាក់ហើយក៏គឺបងខាងដើមម្ចាស់ស្រែម្ចាស់ចកាគាត់ប្រាប់ថាបាត់ពី100ទៅ200 300ជារឿងត្រឹមត្រូវគឺ500ម៉ែត្ររឿងត្រឹមត្រូវគួរណាស់តែយើងខាងនោះ បង្គោលព្រំដែនគឺជំនាញតំឡប់ក្នុងការបោះបង្គោលតាមច្បាប់អន្តរជាតិណាបាទគឺហៅថាពាក់កណ្ដាលទន្លេអូឬក៏បឹងឬក៏ស្ទឹងអាហ្នឹងជាតំបន់ព្រំដែនដែលយើងក៏មានបានមកជាសាក្សីនៅថ្ងៃនេះហើយខ្ញុំក៏អត់ខុសពីបងរងធុនទេខ្ញុំមិនណាត់នៅតំណែងតំណងជាមួយគាត់ធ្វើកិច្ចការនេះរឿងព្រំដែនរឿងសិទ្ធិមនុស្សអីមិនច្បាស់ហើយកន្លងទៅរហូតដល់ថ្ងៃហ្នឹង យើងនៅតែបន្តធ្វើកិច្ចការនឹងតទៅទៀតហើយខ្ញុំបានព្រៀងហើយនេះយើងបានសញ្ញាឲ្យលើលិខិតមួយដែលនិយាយអំពីសន្ធិសញ្ញាព្រំដែនបញ្ញុនថែមហ្នឹងខ្ញុំឲ្យតំណាងរាស្ត្រ123លុបចោលដាក់ទៅព្រឹទ្ធក្រមសាធារណជនបាទក្រមសាធារណជនត្រូវតែលុបចោលអាហ្នឹងព្រោះយោងតាមមានត្រា1
ក្នុងកិច្ចព្រមព្រៀងក្រុងប៉ារីសជំនឿកិច្ចព្រមព្រៀងទាំងឡាយណាដែលបានឡើងនៅចន្លោះឆ្នាំ80 85 90ហើយក្នុងធម្មនុញ្ញមាត្រាទី 53ក៏បានបញ្ជាក់ដែរថាសន្ធិទាំងឡាយណាដែលកើតឡើងនៅចន្លោះដែលមានមិនស្របនឹងបូណាភិបទឹកដីអធិបតេយ្យភាពជាតិយើងហ្នឹងត្រូវតែលុបចោលបាទដូច្នេះយើងយកពីចំណុចហ្នឹងយើងធ្វើជាតហើយកោះក្នុងការដោះស្រាយបញ្ហាព្រំដែន ចង់មិនចង់រដ្ឋថៃបាលគាត់មិនហ៊ានបំភ្លឺក៏ប៉ុន្តែយើងត្រូវតែជួយបំភ្លឺគាត់បាទជួយបំភ្លឺគាត់ជួយឲ្យគាត់ត្រូវតែទទួលខុសត្រូវបាទគុំឲ្យគាត់គេថាប្រជាពលរដ្ឋខ្មែរចោលថាគាត់ជាអាយ៉ងយួនឬក៏ជារដ្ឋថៃបាលក្បត់ជាតិអាហ្នឹងវាអត់ចង់លឺក្នុងនាមយើងជាពលរដ្ឋខ្មែរយើងលឺយើងឈឺបាទប៉ុន្តែបើសិនជាគាត់ទទួលខុសត្រូវក្នុងរឿងហ្នឹងយើងត្រូវតែលុបទី1លុបចោលនៅសន្ធិសញ្ញា ដែលជាសន្ធិសញ្ញាធ្វើឲ្យទឹកដីខ្មែរបាត់បង់ដូចជាបង្គោលនេះបូកទាំងរឿងកោះត្រល់លុបអាហ្នឹងហើយយើងរឿងដែលសេសសល់មួយចំនួនត្រូវតែសើរើឡើងវិញដោះស្រាយគ្នាជាមួយនឹងភាគីវៀតណាមបាទសូមអរគុណ